ទាំងអស់គ្នាស្ដាប់បើមិនចង់ក្រនោះទេដាច់ខាតកុំយកលុយរបស់អ្នកទាំងអស់គ្នានឹងទៅចាយលើរឿង5យ៉ាងនេះឲ្យសោះវាមិនមែនមានន័យថាតើអ្នកទាំងអស់គ្នារកលុយបានច្រើនប៉ុណ្ណានោះទេតែគឺថាតើអ្នកទាំងអស់គ្នានឹងសល់លុយបានប៉ុណ្ណាបើមិនជាអ្នកទាំងអស់គ្នាមានទម្លាប់ចាយលុយបានតែក្រហើយមិនថាអ្នកទាំងអស់គ្នារកបានប៉ុណ្ណានោះទេវានឹងរលាយទៅវិញជាមិនខានហើយបើយើងមានទម្លាប់ចាយលុយបានតែក្រហើយនោះយើងនៅតែក្រអស់មួយជីវិតខាងក្រោមនេះគឺជារឿង5យ៉ាងដែលអ្នកទាំងអស់គ្នាមិនត្រូវយកលុយរបស់អ្នកទាំងអស់គ្នានឹងទៅចំណាយលើវាដាច់ខាតឲ្យសោះរឿងទី1ដែលអ្នកមិនគួរយកលុយរបស់អ្នកទៅចាយនោះគឺមិនត្រូវយកលុយរបស់អ្នកហ្នឹងទៅលេងល្បែងឬទិញសន្លឹកឆ្នោតឡើយតែអ្នកដឹងទេថាមេឆ្នោតមេល្បែងភ្នាល់ទីសងហ្នឹងគេរកលុយតាមរបៀបណាគេមានឡានទំនើបផ្ទះធំសន្តាគារល្អមុខរបរជាច្រើនលុយចាយមិនចេះខ្វះសួរថាតើគេរកលុយតាមរបៀបណាគឺគេរកលុយពីអ្នកលេងល្បែងដូចជាអ្នកនឹងហើយលេងល្បែងគឺសម្រាប់តែអ្នកបរាជ័យតែប៉ុណ្ណោះអ្នកដែលទិញសន្លឹកឆ្នោតសុទ្ធតែជឿថាពួកគេគឺត្រូវការសំណាងដើម្បីខ្លាយជាអ្នកមានស្ដុកស្ដំបានគិតបែបនេះគឺវាមិនត្រូវទេតែអ្នកដឹងអត់តើអ្នកមានឱកាសប្រមាណក្នុងការឈ្នះឆ្នោតច្រើនបំផុតនោះគឺ1លើ10លានតែប៉ុណ្ណឹងនឹងហើយគឺជាឱកាសក្នុងការឈ្នះរបស់អ្នកអញ្ចឹងប្រាប់ខ្ញុំបន្តិចបានទេថាតើអ្នកនឹងឈ្នះវាដោយរបៀបណាតែសំខាន់បំផុតពេលដែលយើងលេងល្បែងឬពេលដែលយើងទិញសន្លឹកឆ្នោតហ្នឹងតើយើងកំពុងប្រាប់ខ្លួនឯងថាយ៉ាងម៉េចគឺយើងកំពុងប្រាប់ខ្លួនឯងថាដើម្បីខ្លាចជាអ្នកមានឬដើម្បីជោគជ័យបានគឺត្រូវពឹងលើតំណាងដែលនេះគឺជារឿងមិនពិតទាល់តែសោះវាគឺជារឿងដែលឈួតបំផុតដូចនេះសូមកុំយកលុយរបស់អ្នកហ្នឹងទៅលេងល្បែងឬទិញសន្លឹកឆ្នោតឲ្យសោះរឿងទី2ដែលអ្នកមិនគួរយកលុយរបស់អ្នកទៅចាយនោះគឺកុំយកលុយរបស់អ្នកហ្នឹងទៅទិញរបស់ណាដែលមិនស្រឡាញ់កុំទិញរបស់ណាដែលមិនចាំបាច់ទិញរបស់ណាដែលចាំបាច់កុំទិញរបស់ណាដែលខ្លួនគ្មានលទ្ធភាពនឹងទិញកុំទិញរបស់ដែលខ្លួនមិនចង់ទិញហើយទៅបង្អួតក្រុមមនុស្សដែលខ្លួនមិនចូលចិត្តហេតុអ្វីមនុស្សទិញរបស់ខ្លួនមិនស្រឡាញ់ព្រោះថាពួកគេគិតថាខ្លួនឯងនឹងវាគ្មានតម្លៃអញ្ចឹងដើម្បីឲ្យខ្លួនឯងមានតម្លៃដើម្បីឲ្យអ្នកដទៃឲ្យតម្លៃខ្លួនណាត្រូវទិញរបស់ណាដែលខ្លួនមិនស្រឡាញ់ហើយដើម្បីទៅបង្អួតឲ្យគេឃើញថាខ្លួនឯងនេះជាអ្នកមានស្ដុកស្ដំមានតម្លៃដោយសារទ្រព្យរឿងទី3ដែលអ្នកមិនត្រូវយកលុយខ្លួនឯងទៅចំណាយនោះគឺមិនត្រូវយកលុយទៅចំណាយលើរឿងរ៉ាវណាដែលបំផ្លាញខួរក្បាលនិងសុខភាពរបស់អ្នកខ្ញុំចង់សំដៅទៅលើស្រាបារីថ្នាំញៀនជាដើមនឹងហើយកុំជក់បារីព្រោះតែទំពាតពីខាងក្រៅកុំសបាយដោយសារផឹកស្រាតែអ្នកអាចសបាយដោយមិនបាច់ផឹកស្រាបានកុំរំភើបដោយសារគ្រឿងញៀនអីសោះអញ្ចឹងកុំចំណាយលុយរបស់លោកអ្នកហ្នឹងទៅលើរឿងរ៉ាវណាដែលបំផ្លាញខួរក្បាលនិងសុខភាពរបស់អ្នកឲ្យសោះរឿងទី4ដែលអ្នកមិនគួរយកលុយរបស់អ្នកទៅចាយនោះគឺកុំយកលុយរបស់អ្នកហ្នឹងទៅវិនិយោគទៅលើរឿងរ៉ាវណាដែលអ្នកមិនយល់សូមកុំវិនិយោគដោយសារតែមិត្តភ័ក្តិប្រាប់អ្នកថាអញ្ចឹងអ្នកលក់ខ្លះឈ្មួញកណ្ដាលខ្លះ5អ្នកឲ្យវិនិយោគខណៈដែលខ្លួនឯងនឹងកំពុងតែដាច់យ៉ៃកំពុងតែដាច់បាយជាងអ្នកទៅទៀតសូមកុំវិនិយោគដោយសារតែឃើញគេចំណេញអ្នកគឺកំពុងតែដឹកមុខដោយសារភាពលោភលន់ហើយវិនិយោគទៅលើរឿងអ្វីដែលអ្នកដឹងហើយត្រូវសិក្សាសង្កេតមុនពេលដែលអ្នកវិនិយោគរឿងទី5ដែលអ្នកមិនត្រូវយកលុយរបស់អ្នកនឹងទៅប្រើគឺយកលុយរបស់អ្នកនឹងទៅឲ្យមិត្តភ័ក្តិខ្ចីខ្ញុំធ្លាប់ជួបរឿងច្រើនណាស់មកហើយមនុស្សមានបញ្ហារឿងលុយគឺមានដើមចងរបស់វាមិត្តភ័ក្តិខ្ចីគឺជារឿងធម្មតាខ្ចីមិនសងគឺជារឿងដែលទៀងមិនឈ្នះទាល់វាមានករណីដោយឡែកដែលគេមានរឿងមិនទាន់ហើយពឹងឲ្យអ្នកជួយអញ្ចឹងបើអ្នកអាចជួយបានក៏ជួយទៅហើយកុំរំពឹងថាលុយហ្នឹងវាត្រឡប់មកវិញអសោះរឿងដែលល្អគឺអ្នកទាំងអស់គ្នាហ្នឹងគួរតែយកលុយរបស់ខ្លួនឯងហ្នឹងទៅវិនិយោគលើខ្លួនឯងវិនិយោគលើអីខ្លះវិនិយោគលើសមត្ថភាពចំណេះដឹងសុខភាពនិងទំនាក់ទំនងជាដើមវិនិយោគបែបហ្នឹងអត់មានពីណាខ្ចីអត់មានពីណាលួចពីអ្នកទាំងអស់គ្នាបាននោះទេអញ្ចឹងបើមិនចង់ក្រនោះទេដាច់ខាតកុំទម្លាប់ចាយលុយលើរឿង5យ៉ាងដែលខ្ញុំនិយាយខាងលើអំបញ្ញមិញហ្នឹងហើយ